អេ ពុំចាំសង្សារមកយកមែនទេ? និយាយស្ដីជួយក្រុមអ្នកអតីខ្លះផង រៀនសូត្របានធ្វើការប៉ុណ្ណឹងដែរ ប៉ុន្តែការនិយាយស្ដីដូចកូនក្មេងថ្នាក់មត្តេយ្យអញ្ចឹង។ អឺទៅខ្ញុំខុស ខ្ញុំសុំទោស។ បោកឲ្យគេចាំ 3 4ឆ្នាំហើយ ចង់ឲ្យគេគោរពទៀត ហើយមានត្រូវកូនប្រសាយម៉ែអត់ណា? អឺ អើយ មកចាំភ័យទេ ដេកចាំថ្ងៃគេហុចធៀបការទៅបានហើយ ម៉ែបាន យូយឡើយម៉ែ មិនដឹងណាហៅការណាឲ្យប្រកាសទេ។ ខានជួបគ្នាយូរហើយ មិនគិតចង់សួរនាំសុខទុក្ខគ្នាខ្លះទេ? សួរសុខទុក្ខទៅ បើឃើញជាក់ស្ដែងថាសន្យាសុខសប្បាយធម្មតាហ្នឹង។ 4ឆ្នាំមកនេះហ៎ រត់យ៉ាងម៉េចហី? ខ្ញុំមានម៉េច រៀនចប់មានការងារមួយ គ្រាន់ចឹងខ្លួនឯង ហើយកូនស្រីគេម្នាក់។ កូនស្រីអ្នកណាទៅ ខ្ញុំអាចស្គាល់បានអត់? គេចូលចិត្ត private អត់ចង់ public ទេ។ Private តិចខ្លះជាជនទី3មិនដល់ខ្លួនទៅ។ ខ្ញុំមិនមែនយើងទេ។ នេះលោកឯងនិយាយចង់មានន័យថាម៉េច? ដល់ម៉ោងធ្វើការ ខ្ញុំប្រញាប់ទៅ។ ឈួតមើលជាមែនបែបនេះ។ អេ ពុំចាំសង្សារមកយកមែនទេ? និយាយស្ដីជួយក្រុមអ្នកអតីខ្លះផង រៀនសូត្របានធ្វើការប៉ុណ្ណឹងដែរ ប៉ុន្តែការនិយាយស្ដីដូចកូនក្មេងថ្នាក់មត្តេយ្យអញ្ចឹង។ អឺទៅខ្ញុំខុស ខ្ញុំសុំទោស។ បោកឲ្យគេចាំ 3 4ឆ្នាំហើយ ចង់ឲ្យគេគោរពទៀត និយាយគេ អឺមានអីទេ ហើយការគេមក ណាគេសង្សារយើងហ្នឹង។ អូ គេមកទៅហើយ គេមិនចង់ឃើញមុខយើងដែរ។ សន្យា រ៉ាវ៉ាណា ទីផតសន្យាមកវិញ ខ្ញុំនឹកសន្យា មកខ្លាម៉ូតូមកជូនទៅផ្ទះ។ សន្យាមានអីចេញមែន? មកចាំខ្ញុំជូនទៅ។ អត់អីរ៉ា សន្យាធ្វើការមួយខ្ញុំ ពេលគេចេញទៅធ្វើការ ចាំខ្ញុំជូនទៅផ្ទះក៏បានដែរ។ មកឡើងមក ហើយតើ បានហើយ បានហើយ ខ្ញុំជិះម៉ូតូទៅមួយរត់ហើយ អរគុណណារ៉ា។ អើយ៉ា តោះ នេះមិនផ្លូវទៅផ្ទះខ្ញុំទេណា រត់ឯងចង់នាំខ្ញុំទៅណា? ខ្ញុំទៅរំលឹកអតីតកាល។ អីគេអតីតកាលណា? ម៉េចបានទៅនៅក្រៅប្រទេសភ្លេចស្រុកស្រែមែន? នេះយើងមកដល់ហើយ ម៉េចចាំនៅសន្យាកាពិត យើងអត់ផ្លាស់ប្ដូរហ្មងទេ ប៉ុន្តែមកពីខ្ញុំគ្មានឱកាសមើលថែយើង។ យូរហើយតែខានមកទីនេះ ទីនេះនៅតែស្អាតដដែល មិនផ្លាស់ប្ដូរតាណាសោះ។ អឺកន្លែងហ្នឹងគ្មានអីផ្លាស់ប្ដូរទេ។ រត់មានអីក្នុងចិត្តមែន? មានហើយ មានច្រើនទៀតហ៎។ បើមាននិយាយមក ខ្ញុំចាំស្ដាប់។ អឺនិយាយហើយបានឲ្យមកវិញ។ ណែ ខ្ញុំខំមានទឹកចិត្តជួយស្ដាប់ ក្រែងលោរត់បានធូរខ្លះ មិនក៏មិននិយាយអញ្ចឹង។ សញ្ញាទៅណាហ្នឹង? ទៅណាក៏បានដែរ តែកុំមកតាមខ្ញុំទៀតណា។ ខ្ញុំនិយាយអីខុស? អើយ ពិបាកយល់ចិត្តមើលស្រីមែនណា។ គិតទៅអានេះកាត់មុខកាត់មាត់អញតាំងពីរៀនដល់រៀនចប់ហើយ នៅកាត់មុខកាត់មាត់អញតា មកពីគេមានសំណាង វាគ្មានទេ មកឲ្យមានតាមអញហ្មងណា បើគ្មានវា សន្យាប្រហែលជាព្រមស្រឡាញ់យូរហើយ។ សន្យាមិនបានស្លែទេ គេគ្រាន់ចាប់ទុកឯងជាមិត្តភក្តិធម្មតាដែរ។ អើល្អណាស់ហើយ ចាប់ពីថ្ងៃហ្នឹងទៅបាច់ដើមឲ្យអញទេ ហើយទៅកាន់ជើងវាដើមឲ្យវា គិតតែអារិតហ្នឹងមែនណា មនុស្សវាចង្រៃ បើគ្មានវា សន្យាព្រមស្លែបាត់ហើយ។ អើនិយាយចឹងបានល្អ ចាំថ្ងៃក្រោយអញលួចលុយម៉ែអញឲ្យចាយទៀត។ អូ អរគុណអាម៉ាក់ដែលលួចលុយម៉ែឲ្យចាយរាល់ថ្ងៃ។ ចង់ទៅតឹងកអញមែនណា ចាំមើលថ្ងៃណាមួយអញនឹងឲ្យដឹង។ គេទៅអាពេលអ្នកហ្នឹងអត់ចោលចរិតមែនណា ចុះមកសយហើយមកតាំងកាល អាហ្នឹងហៅអាទៀត អាស្គាល់លោកកញ្ញាឯង អើយធ្វើម៉េចទេ អាបើត្រឡប់មាត់អី ចឹងបានគេថាមនុស្សកែអីកែបាន បើកែត្រឡប់កែមិនបានទេ លើឃើញឯងកុំនិយាយអញ្ចឹងទៀតណា ចាលោកកញ្ញាខឹងណា។ ហើយអញ្ចឹងឯងមានដីលក់អត់ ហើយលោកអញ្ញារកទៅអី អូហឺធ្វើក្លឹបអីពូវែករំលេងណា ណាមិនទៅធ្វើក្លាប់ឲ្យពុះវែករំវិញលោកអញ្ញា មនុស្សមានក្លឹបរំហើយនៅតែពូវែករំលេងឯងហើយអញ្ចឹងឯងមានដីលក់អត់ អូអត់មានផង បានហើយបានបានហើយឈុំចៃបើចៃគេដឹងដែរមុខហ្នឹងនៅចាយលុយម៉ែហើយគ្មានដីគេលក់ឯងបើអញ្ចឹងយើងទៅហើយ ណែចេញញ៉ាំជួយពេជ្រធំហ្វាហ្វាសិនណាចំហុយពេជ្រធំហ្វាហ្វានេះឆ្ងាញ់ណាស់ហើយមានប៉ុន្មានរសជាតិហើយ ជំនួយពេជ្រធំហ្វាហ្វាមានរសជាតិផ្លែឈើច្រើនជម្រើសច្រើនរសជាតិបើបានខ្លះសេអតិចវិញរសជាតិកាន់តែឆ្ងាញ់បងប្អូន fan ណាដែលថាមកស្គាល់ជំនួយពេជ្រធំហ្វាហ្វារសជាតិឆ្ងាញ់ប៉ុណ្ណានោះជំនួយពេជ្រធំហ្វាហ្វារចនាកែវមានភាពថ្លៃថ្នូរហើយអាចដាក់បានគ្រប់កម្មវិធីអាចដាក់បានកម្មវិធីការឬកម្មវិធីបុណ្យផ្សេងផ្សេងជំនួយពេជ្រធំហ្វាហ្វាទទួលបានស្តង់ដារចំណីអាហារអន្តរជាតិ ISO 9001 GMP និង HACCP ជំនួយពេជ្រធំហ្វាហ្វាមានលក់នៅគ្រប់តូលជភួយឬក៏ទីផ្សារក្បែរផ្ទះជំនួយពេជ្រធំហ្វាហ្វាងាយស្រួលចំណាំតែមានអក្សរថាហ្វាហ្វានេះជាសម្គាល់ អេហើយមកអង្គុយចាំហ្នឹងដីអញឃ្លានបាយនេះ បាយឃ្លានបាយអាយស៊ីមុនអញហ៎ អើយអង្គុយចាំដល់ពេលណាទៀត ចាំតិចសិនណាតិចទៀតសន្យាមកហើយសន្យាប្រកាសជាមកផ្លូវហ្នឹង បើចង់ជួបគេឲ្យមកជួបគេដល់ផ្ទះទៅអង្គុយចាំអីហ្នឹង អាចទៅផ្ទះគេឲ្យគេវាយក្បាលមែនអានេះ ហើយចង់ជួបសន្យាទៅអីហ៎ អញចង់សួរសន្យាឲ្យដឹងថាសន្យាមានតាក់ទងមករត់អត់ អានេះប៉ុណ្ណឹងអាចជិះភ្ញាក់ខ្លួនទៀត ពេលខ្លះអ្វីដែលយើងឃើញវាគ្រាន់ជាការសម្ដែង អើយគឺតាមមួយហ្នឹងមុខក្រាស់មែនណាឃើញតោះផ្នែកប៉ុណ្ណឹងហើយនៅមុខក្រាស់ទៀត ហើយមិនទេលោកអញ្ញាអើយ បងនិយាយចើបើណៃមានខ្លួនណៃយើ ខ្ញុំឆ្ងល់លោកអញ្ញាដល់នេះការឈប់ដៀមដាមខ្ញុំដៀមដាមខ្ញុំតាំងពីនៅរៀនដល់រៀនចប់ហើយនៅដៀមដាមខ្ញុំទៀត បងបាក់ដៀមដាមណៃឯងតែបងចូលចិត្តនិយាយកាពិតបើឯងមុខក្រាស់មែនហើយបងនិយាយម៉េច អាហ្នឹងគេមិនហៅថាមុខក្រាស់លោកអញ្ញាគេហៅថាស្មោះ អើយឯងស្មោះមែនតែស្មោះខំមនុស្សតែស្មោះមួយជីវិតទៀតក៏មានន័យដែរ អើយអាអត់អាចអើយអត់ចោលចរិតមែនណា អូម៉ី ខ្ញុំទិញអីយកមកផ្ញើ អរគុណច្រើនណាស់ណា ញ៉ាំមើលមើលទៅដូចអត់ទាន់បានញ៉ាំអីផង អត់អីទេខ្ញុំអត់តន់ស្រែកទឹកផង មិនដែរមករយៈហ្នឹងរវល់ខ្លាំងអត់ អឺច្រើនគួរសមណាស់ហ្នឹង អ្នកដែលគេអញ្ចឹងប្រហែលជាម៉ៃដឹង សន្យាឯងមកតាំងពីពេលអង្ការណា យើងមកចិត្តមួយសប្តាហ៍ហើយចុះឯងសុខសប្បាយអត់ មានអីខ្ញុំសុខសប្បាយតាគេមកពីបរទេសវិញកាន់តែស្អាតនេះហើយមានត្រូវកូនប្រសាយម៉ែអត់ណា អឺ អើយមកចាំភ័យទេដេកចាំថ្ងៃគេហុចធៀបការទៅបានហើយ បានយូយលយម៉ែសន្យាបើយ៉ាងគ្នាទៅបរៀនសិនណាចាំតនេចាំគ្នាទៅលេង មិនដឹងណាហៅការណាឲ្យប្រកាសទេ